Galaxy S9 មានកាមេរ៉ាដែលប្រែប្រួលតាមកម្រិតពន្លឺកាមេរ៉ាដែលថតវីដេអូ slow mo ល្បឿនយឺតជាង4ដងធ្វើជា emoji អក្សរថ្មីនៃកំពូលកាមេរ៉ា